ស <tú> ស um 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 ្ដីប្រិមិតនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតហារូសេឡាក្រោមវិចារណកថាខ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបាទសូមស្វាគមន៍លោកអ្នកមកកានិទិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទតើលោកអ្នកមានផែនការអ្វីទៅប្រការគម្ពីរសិភាសិតចម្ពោះ16ខ3ចូលថ្វាយកិច្ចការដែលអ្នកធ្វើទៅប្រອមម្ចាស់ លុគគំរងការរបស់អ្នកមុខជាបានសម្រេចព្រះគម្ពីរសុភាសិតជំពូក16ខ3ព្រៃម្នាក់ស្ដាប់ជាទីមេត្រីជាច្រើនឆ្នាំមុនមានជនអន្តោប្រវេសន៍ម្នាក់បានទទួលជោគជ័យនៅក្នុងជីវិតដោយការខំប្រឹងប្រែងយ៉ាងខ្លាំងគាត់បានធ្វើការជាច្រើនម៉ោងខំធ្វើអត្តចិត្រជនគាត់មានអារម្មណ៍ថាគេជាមនុស្សសំខាន់ហើយតែងតែព្យាយាមយល់ពីដំណើរការរបស់មនុស្សដែលចូលទៅក្នុងហាងរបស់គាត់ការខំប្រឹងរបស់គាត់ មិនអត់ប្រយោជន៍ឡើយហើយគាត់បានតាំងចិត្តថាគាត់នឹងផ្ដល់ឲ្យកូនប្រុសរបស់គាត់លឺស្ទីអ្វីដែលគាត់ធ្លាប់មានដូច្នេះគាត់បានសន្សំលុយហើយបញ្ជូនកូនគាត់ទៅរៀននៅมหาวิทยาลัยនៅពេលដែលកូនបញ្ចប់ការសិក្សាហើយចូលរួមក្នុង activities គាត់បានរොនធូតចំពោះការងារគិតបញ្ជីអពុករបស់គាត់កូននោះបានទានអពុកគាត់ឲ្យគិតបញ្ជីដោយប្រើកម្មវិធី computer ឬវាស្របតាមការអភិវឌ្ឍនៃសម័យកាលឪពុកក៏បានតបវិញថាប៉ាមានផែនការគិតបញ្ជីរបស់ប៉ាហើយបន្តមកគាត់បានបញ្យល់ថាប៉ាធ្វើតើបែបនេះទៅហើយណាកូននៅពេលដែលប៉ាចាប់ផ្ដើមអាជីវកម្មនេះដំបូងប៉ាមានលុយតែ100ដុល្លារទេនឹងខោជើងវែងមួយប៉ុណ្ណោះឥឡូវបើប៉ាចង់ដឹងពីតម្លៃនៃអាជីវកម្មរបស់ប៉ាប៉ាគ្រាន់តែដកខោជើងវែងនេះនិងលុយ100ដុល្លារទៅ ហើយអ្វីដែលនៅសល់វាជាលុយចំណេញទៅហើយកាលមួយចំនួនមុនវាប្រហែលជាអាចទៅទូកបានដែលទុកលុយរបស់អ្នកក្នុងធុងប្រអប់ឬក៏កំពង់លុំជាដើមហើយប្រើក្រដាស់ដើម្បីកត់បញ្ជីលុយកាក់ប៉ុន្តែបច្ចុប្បន្ននេះលុយកាក់มันអាចធ្វើបែបនេះបានហើយការមិនដឹងពីគោលដៅដែលអ្នកនឹងទៅនៅក្នុងអាជីវកម្មជាកត្តានាំឲ្យអាជីវកម្មຂະໜາດតូចជាច្រើនបរាជ័យការ ريب ចាំផែនការយុទ្ធសាស្ត្រពិតជាសំខាន់ណាស់ มันថាសម្រាប់ជីវកម្មក្រុមជំនុំឬជីវិតរបស់ลูก녀នោះឡើយមែនហើយអ្នកជំនាញជឿច្រើនដែរអាចប្រាប់ลูก녀អំពីអវ័យដែលត្រូវធ្វើប៉ុន្តែគ្មាននរណាម្នាក់មានដួងចិត្តដ៏ធំខ្លាំងជាង녀ឬដឹងទីកន្លែងដែល녀ត្រូវទៅជាមួយជីវិតនិងការងាររបស់녀ប្រសើរជាងរូប녀នោះឡើយទីប្រឹក្សាជីវកម្មលោក Dennis Wadley មានប្រសាសន៍ថាមនុស្សជាតិច្រើនបានបានប្រមាណជ្រុលពេក នៅអ្វីដែលគេអាចធ្វើបានក្នុងពេលមួយឆ្នាំតែបើជាមើលស្រាលអវ័យដែលគេអាចធ្វើក្នុងពេល5ឆ្នាំទៅវិញលោកមានប្រសាសន៍ទៅណាស់មនុស្សភាកចាស់ច្រើនចូលចិត្តធ្វើតែការងារបន្តวนៗតែលោកអ្នកដឹងថាកិច្ចការដែលបន្តនោះជាអ្វីដែលឬទេវាជាក្តីរំខានដែលស៊ីពេលរបស់លោកអ្នកប៉ុន្តែវាគឺជាការងារគំពេចគំពុកដែលមិនសូវសំខាន់ដូចជាទូរស័ព្ទដែលរੋងយើងត្រូវប្រញាប់ប្រញាល់លើក ឬក៏ text message ឬក៏គ្របឆាតចូលមកច្រើនយើងត្រូវតែទទួលយើងត្រូវតែបើកមើលយើងត្រូវតែចំណាយពេលឬក៏ការរំខានពីអ្នករត់សម្បត់ហើយមិត្តភ័ក្តិដើមមកគ្រាន់តែប្រាប់ថាវាជារឿងបន្ទាន់ដែលយើងត្រូវជួបប៉ុន្តែគ្រាន់តែគ្រាន់តែជិះគ្នាលេងពីនេះពីនោះឬក៏សម្បត់ដែលរាយបាយនៅលើតកការងាររបស់លោកអ្នកព្រះយេស៊ូវមានបន្ទូលថាក្នុងចំណោមអ្នករត់គ្នាប្រសិនបើនរណាម្នាក់ចង់សងផ្ទះដោយធំមួយ អ្នកនោះត្រូវអង្គុយកិត្តគូមើលថ្លៃសំងជាមុនសិនដើម្បីឲ្យដឹងថាតើខ្លួនមានប្រាក់លមុំនឹងបងហើយសំណង់ឬយ៉ាងណាព្រះគម្ពីរលូកាជំពូក14ខ28ផែនការដែលមានគូដៅនិងវត្ថុបំណងហើយគិតគូពីថ្លៃចំណាយថាតើខ្លួនមានធនធានគ្រប់គ្រាន់ដើម្បីសម្ racht វាឬអត់បន្ទាប់មកលោកអ្នករៀបចំផែនការសកម្មភាពដើម្បីប្រែក្លាយគុណិត ឬក្តីសុបិនឲ្យខ្លាយជាការពិតជារបៀបមួយដែលនាំឲ្យសម្រាប់បានទឹកកាខ្លះប៉ុណ្ណោះតាលោកអ្នកមានកតសម្គាល់ឃើញទេថាដំបងគាត់ត្រូវអង្គុយកិតគូមើលថ្លៃសងជាមុនសិនទេមិត្តរបស់ខ្ញុំអ្នកបានរកស៊ីពីអាជីវកម្មមួយទៅអាជីវកម្មមួយហើយគ្រូពេលគាត់តែងតែនិយាយអំពីចំនួនលុយចំណេញដ៏ច្រើនដែលគាត់ប្រកាសថានឹងអាចរកបានចਿੰញពីអាជីវកម្មនោះប៉ុន្តែបើមើលពីអតីតកាលរបស់គាត់វិញ ជីវកម្មដែលគាត់បើកតែងតែបរាជ័យជានិច្ចគាត់មិនបានគិតគូរថ្លៃចំណាយជាមុនរួមទាំងធមពុលខាងអារម្មណ៍និងខាងកម្លាំងកាយពេលនៅឆ្ងាយពីក្រមគ្រូសាក៏ដូចជាការបណ្ដាក់ទុនលុយដើម្បីធ្វើឲ្យជីវកម្មមួយទៅទូលបានជោគជ័យប្រិយមិត្តអ្នកស្ដាប់ជាទីស្រឡាញ់វាគួរឲ្យអស្ចារ្យណាស់ដែលអំពីពីពីក្រមគ្រូសានិងមិត្តភ័ក្តិមានលក្ខណៈដូចគ្នាទៅនឹងជីវកម្មដែលជោគជ័យចឹងដែរការរៀបចំផែនការ នឹងការអនុវត្តតាមផែនការត្រូវតែមានដូចគ្នាសម្រាប់ចំណុចទាំងនេះមានកថាមួយទៀតដែលត្រូវពិចារណានៅក្នុងការរៀបចំផែនការយុទ្ធសាស្ត្រហើយនោះជាទិសដៅរបស់ព្រះជាម្ចាស់នៅក្នុងជីវិតនិងការងាររបស់អ្នកនៅពេលដែលគេបានសួរគាត់អំពីផែនការរយៈពេល5ឆ្នាំលោក Francis Sculfer ឆ្លွတ်តបវិញថាគាត់គ្មានឡើយត្បិតព្រះជាម្ចាស់មិនទាន់បានបាក់សម្ដែងអំពីទិសដៅរបស់ទ្រង់សម្រាប់រយៈពេល5ឆ្នាំខាងមុខឡើយ ខ្ញុំប <ska du> ានផ្ល so <chipset2> <sk bootsétait> ិចពីប្រសាសរបស់លោកសោះឡ ாய் មនុស្សដែលប្រកបដោយប្រាជ្ញាជាអ្នកដែលដាក់ព្រះជាម្ចាស់ជាដៃគូដ៏សំខាន់របស់គាត់ខ្ញុំចូលចិត្តនៅអអ្វីដែលអ្នកនិពន្ធបរិយភិសិទ្ធបានសរសេរជាច្រើនឆ្នាំមុនថាសូមបញ្ចប់ជាមួយបរិយភិសិទ្ធនេះជាមួយខ្ញុំមនុស្សគិតគូរកម្រងការរបស់ខ្លួនតែការសម្ racht ស្ថិតនៅលើព្រះអមចាស់មនុស្សរមែងដឹកស្ម័នថាអំពើទាំងអស់ដែលខ្លួនប្រព្រឹត្តសុទ្ធតែត្រូវប៉ុន្តែ ប្រាជ្ញាច្ឆ្វេងយល់ចិត្តកំណត់របស់មនុស្សជួទ្វាយកិច្ចការដែលអ្នកធ្វើទៅប្រាជ្ញាចះនោះគម្រោងការរបស់អ្នកមុខជាបានសម្រេចព្រះគម្ពីរសុភាសិតចម្ពូក16ពីខ1ដល់ខ3មែនហើយជួទ្វាយកិច្ចការរបស់ลูกអ្នកទៅប្រាជ្ញាចះនោះវានឹងជោគជ័យមិនខានសូមអគុណសូមព្រះប្រធានពូลูกអ្នកអាចអានបន្ថែមនៅក្នុងព្រះគម្ពីរសុភាសិតចម្ពូក16 ពីខ1រហូតដល់ខទី33អំបានមិននេះប្រិយមិត្តទើបតបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារូសិឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករា បើសិនលោកអ្នកចង់ស្វែងរក thonthien ផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិមត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org